បាទសូមគោរពនឹងជម្រាបសួរបងបងម្ចាស់ចម្ការស្វាយទាំងអស់គ្នាហើយថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទមករាហើយចុះមកតាមដានចម្ការស្វាយបងរតនៈនៅខាងស្រុកបន្ទាយស្រីហើយគាត់ត្រៀមនឹងបាញ់បញ្ចេញជាមួយនឹងផលិតផលអង្គរគ្រីនបាទអញ្ចឹងយើងទៅទស្សនាទាំងអស់គ្នាបាទហើយចការស្វាយនេះដែរគឺគាត់ឲ្យកម្មកគាត់ដាក់ជីលើកទី2ហើយដែលយើងដាក់ជីយកពេហើយនឹងការខ្ពស់នៅដំណាក់កាលត្រៀមបញ្ចេញផ្កាហ្នឹងដើម្បីឲ្យមានកម្លាំងកាន់តែខ្លាំងបាទនៅពេលដែលយើងបាញ់បញ្ចេញហ្នឹងគឺវាមានការចេញផ្កាមកលឿនហើយផលិតផលអង្គរគ្រីនដែលយើងត្រៀមបាញ់បច្ចញហ្នឹងមាន3មុខបាទទី1 Gen K ទី2 Sugar Mix ហើយនឹងទី3 Casing បាទអញ្ចឹងបើសិនជាបងប្អូនម្ចាស់ចការទាំងអស់មានចំណាប់អារម្មណ៍ជាមួយនឹងផលិតផលអង្គរគ្រីនសូមកុំភ្លេចតាក់ទងជាមួយនឹងក្រុមការងារដើម្បីចុះទៅមើលផ្ទាល់ដល់ចំការស្វាយរបស់បងប្អូនដល់ដំណាក់កាលដែលត្រូវត្រៀមបាញ់បញ្ចេញហើយយើងណែនាំបច្ចេកទេសផ្សេងផ្សេងទៀតបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចទំនាក់ទំនងមកកាន់លេខរបស់ខ្ញុំបាទផ្ទាល់016 927 333បាទអញ្ចឹងសូមអរគុណសូមទស្សនាជាមួយខ្ញុំនៅដើមផ្សេងទៀតបាទឥឡូវយើងមកដល់ដើមនេះមួយទៀតទេបាទឃើញថាតោងរបស់វាមើលទៅមានកម្លាំងមែនបាទនេះបាទ
បាទនេះដើមថ្មីមួយទៀតបាទយើងជិះចុងក្រោយសូមអរគុណបងបងម្ចាស់ចាការទាំងអស់គ្នាដែលបានចូលទស្សនានៅវីដេអូនេះកុំភ្លេចជួយចុច Subscribe ផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីហើយខ្ញុំនឹងមកជួបបងប្អូនទាំងអស់គ្នានៅពេលក្រោយបាទសូមអរគុណសូមជម្រាបលា